ទី1គឺ ring ថ្នាក់ពាក្យជានាមប្រែថាចិញ្ចៀនទី2 ring ផងដែរគឺថ្នាក់ពាក្យជាកិរិយាសព្ទយើងប្រែថាចុចទី3 ring ថ្នាក់ពាក្យជាកិរិយាសព្ទដូចគ្នាគឺយើងប្រែថាតេសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរខ្ញុំមានមេរៀនមួយចែករំលែកដល់បងប្អូនទាំងអស់គ្នាគឺការប្រើប្រាស់ពាក្យ ring អញ្ចឹងពាក្យ ring វាមានអត្ថន័យប្រមាណរបៀបហើយយើងប្រើប្រាស់នៅក្នុងប្រយោគដោយរបៀបណាអញ្ចឹងតាមដានជាមួយខ្ញុំទាំងអស់គ្នាបងប្អូនទី1គឺ ring ថ្នាក់ពាក្យជានាមប្រែថាចិញ្ចៀនទី2 ring ផងដែរគឺថ្នាក់ពាក្យជាកិរិយាសព្ទយើងប្រែថាចុចទី3 ring ថ្នាក់ពាក្យជាកិរិយាសព្ទដូចគ្នាគឺយើងប្រែថាតេអូខេអញ្ចឹងបងប្អូនយើងចូលមកឧទាហរណ៍ទី1ការប្រើប្រាស់ពាក្យ ring ដែលមានន័យថាចិញ្ចៀនឧទាហរណ៍ទី1នោះគឺចិញ្ចៀនភ្ជាប់ពាក្យរបស់ឯងមែនទេភ្ជាប់មានបន្តមួយទៀតណាចិញ្ចៀនភ្ជាប់ពាក្យរបស់ឯងមែនទេរបស់អ្នកមែនទេអូខេជាទូទៅភាសាយើងតែងតែនិយាយរបស់អ្នកណារបស់ឯងហ្នឹងដូចជាមិត្តភក្តិជិតស្និទ្ធគេនិយាយអញ្ចឹងណាអូខេអញ្ចឹងភាសាអង់គ្លេសគេថា is that តើនោះគឺ is that your engagement ring engagement នេះបងប្អូនណាភ្ជាប់ពាក្យណា engagement អញ្ចឹង engagement ring គឺចិញ្ចៀនភ្ជាប់ពាក្យ is that your engagement ring តើនោះជាជាងភ្ជាប់ពាក្យរបស់អ្នកឬរបស់ឯងឬ alright ចឹងនាមវានៅខាងក្រោយទី2តើចិញ្ចៀនពេជ្រមួយនេះមានតម្លៃប៉ុន្មានចិញ្ចៀនពេជ្រវាមើលទៅសមនឹងខ្ញុំណាចឹងអង់គ្លេសយើងថាយ៉ាងម៉េច Okay how much គឺយើងសួរតម្លៃប៉ុន្មាន How much is this diamond ring ដងទៀតបងប្អូន How much is this diamond ring តើចិញ្ចៀនពេជ្រនេះ diamond ពេជ្រ diamond ring គឺចិញ្ចៀនពេជ្រ How much is this diamond ring តើចិញ្ចៀនពេជ្រនេះមានតម្លៃប៉ុន្មាន It looks វាមើលទៅ It looks fit me fit ស័ក្តិសម fit me It looks fit me Alright ឧទាហរណ៍ទី2បងប្អូនគឺពាក្យ ring ប្រែថាចុចម្ដងទី1ឧទាហរណ៍ទី1កុំចុចកណ្ដឹងទ្វារអីកន្លែងនេះអីពីព្រោះចោលប្លន់នៅក្នុងបន្ទប់ហ្នឹងអូខេចឹងភាសាខ្មែរយើងថាហើយភាសាអង់គ្លេសយើងថា don't កុំយើងហាមវាកុំ don't ring this doorbell កណ្ដឹងទ្វារឬក៏កុងតាក់សម្រាប់ចុចកណ្ដឹងនៅទ្វារហ្នឹងបងប្អូននៅចិត្តទ្វារផ្លូវចូលអញ្ចឹងណា doorbell ពីព្រោះចោលប្លន់នៅក្នុងហ្នឹងក្នុងបន្ទប់ហ្នឹង because the robber ចោលប្លន់ robber because the robber is in this room alright ឧទាហរណ៍ទី2បងប្អូនកុំចុចកណ្ដឹងបន្ទប់លេខ103អីដោយសារតែម្ចាស់បន្ទប់ហ្នឹងកាចណាអូខេចង់លេងថាយ៉ាងម៉េច Don't ring room 103ឬក៏103យើងអាចអាន103ឬក៏103ក៏បានដែរកុំចុចកណ្ដឹងបន្ទប់ហ្នឹង because ពីព្រោះតែ the room owner ម្ចាស់បន្ទប់អូខេ the room owner is so mean កាចណាស់មានន័យអីណាបងប្អូនអានេះជាគុណនាមខ្ញុំប្រែថាកាចណាស់ឧទាហរណ៍មួយទៀតបងប្អូនការប្រើប្រាស់ពាក្យ ring នៅក្នុងលក្ខខណ្ឌទី3នៃមេរៀនរបស់យើងគឺប្រែថាតេយើងខលទូរស័ព្ទអីចឹងណាចុះយើងមើលឧទាហរណ៍របស់យើងបន្ទាប់ពីប្រជុំចប់ខ្ញុំនឹងតេពិភាក្សាជាមួយអ្នកប្រហែល30នាទីចឹងយើងនិយាយថាម៉េចភាសាអង់គ្លេស after the meeting ប្រែថាបន្ទាប់ពីប្រជុំចប់ I want to ring ខ្ញុំចង់តេ and discuss ពិភាក្សាអូខេ discuss with you for about 30 minutes
for about 30 minutes បងប្អូនត្រូវចាំពាក្យថា for about បូកនឹងរយៈពេលណា for about រយៈពេលប្រហែលអូខេដូចយ៉ាងថាខ្ញុំរៀនប្រហែលរយៈពេល1ឆ្នាំអញ្ចឹងណា I study for about a year for about 1 year អញ្ចឹងមកគឺ for about អស់រយៈពេលប្រហែលអញ្ចឹងមកអូខេចឹងយើងត្រូវរៀនចាំ phrase មួយដែរដើម្បីជួយយើងក្នុងការរៀននិយាយបន្ថែមបង្កើតប្រយោគបន្ថែមអញ្ចឹងណាបងប្អូនទី2ពួកយើងតែងតែទៅគ្នាទៅវិញទៅមករៀងរាល់ល្ងាចពួកយើងតែងតែទៅគ្នាទៅវិញទៅមករៀងរាល់ល្ងាចអញ្ចឹងភាសាអង់គ្លេសយើងថាយ៉ាងម៉េច We always ring each other ទៅវិញទៅមកយើងជួយគ្នាទៅវិញទៅមក We help each other អូខេយើងបង្រៀនគ្នាទៅវិញទៅមក We teach each other អញ្ចឹង each other ហ្នឹងប្រែថាទៅវិញទៅមកអញ្ចឹង We ring each other យើងទៅគ្នាទៅវិញទៅមកមានថាពេលខ្លះខ្ញុំពេលខ្លះគាត់អញ្ចឹងណាទៅវិញទៅមកផ្លាស់ប្ដូរគ្នាអញ្ចឹងទៅ We always ring each other every evening ជារៀងរាល់ល្ងាច every ជារៀងរាល់ every Friday ជារៀងរាល់ថ្ងៃសុក្រចឹងមក every evening ជារៀងរាល់ល្ងាចចឹងមក Alright បងប្អូនចឹងនៅក្នុងមេរៀនយើងថ្ងៃនេះគឺមាន3រំលឹកឡើងវិញនៅការប្រើប្រាស់ពាក្យ ring មាននយមន័យ3ទី1គឺ ring ប្រែថាចិញ្ចៀនទី2 ring ប្រែថាចុចនិងទី3 ring ប្រែថាតេបងប្អូនឥឡូវយើងបញ្ចប់មេរៀនរបស់យើងហើយប៉ុន្តែយើងចូលធ្វើលំហាត់ខ្លីមួយដើម្បីសាកល្បងថាតើយើងបន្ទាប់ពីសិក្សាមកយើងចាប់បានមេរៀនប៉ុណ្ណា Okay English quiz ring ពាក្យ ring ទី1ប្រែថាចិញ្ចៀនទី2ប្រែថាចុចនិងទី3ប្រែថាតេយើងមើល quiz 1លំហាត់ទី1បងប្អូន Don't that bell because ហ្នឹងបងប្អូនពីព្រោះណាIt is not working. Don't that bell ប្រែថាកណ្ដឹងនោះអូខេពីព្រោះ cause it's not working ពីព្រោះតែវាអត់ដំណើរការទេវាខូចចឹងមកអញ្ចឹងកុំអីអញ្ចឹងបងប្អូនធ្លាប់ចាំហើយអ្វីដែលខ្ញុំបានប្រាប់កាលពីមេរៀនមុនគឺ don't វាតែងតែបូកជាមួយ verb នៅពេលដែលវាគ្មាន be បើវាមាន be អាចជាគុណនាមឬក៏នាមអីផ្សេងចឹងទៅ preposition អញ្ចឹងdon't កន្លែងនេះគឺដឹងតែ verb អញ្ចឹងយើងមិនអាចយកលំហាត់ទីនិយមន័យទី1មកប្រើបានទេអញ្ចឹងមានតែទី2ឬក៏ទី3ប៉ុន្តែយើងមើលនិយមន័យរបស់ quiz ហ្នឹង don't that bell កុំទេកណ្ដឹងហ្នឹងស្ដាប់បានទេអត់ទេអញ្ចឹងគឺកុំចុចយ៉ា alright អញ្ចឹងប្រកាសជាទី2អញ្ចឹងកន្លែងនេះគឺលេខ1អញ្ចឹងកន្លែងនេះគឺយើងត្រូវដាក់ថាលេខ2 don't ring that bell because it's not working កុំចុចកណ្ដឹងហ្នឹងអីវាខូចទេបាច់ចុចទេវាអាចនឹងឆក់អីចឹងទៀតទៅបើវាខូចណាបងប្អូនអូខេឧទាហរណ៍ទី2លំហាត់ទី2 is it យើងអានជាប់គ្នាបងប្អូន is it priceless យើងអានជាប់ priceless គឺមានថាដែលថ្លៃដែលមានតម្លៃថ្លៃដែលមិនអាចកាត់ថ្លៃបានអូខេអញ្ចឹងកន្លែងនេះអានេះគឺជា adjective បងប្អូនចឹងនៅខាងក្រោយ adjective គឺប្រកាសជាបូក adjective បូក noun ហើយបានអាចជាទៅជា subject ឬក៏ object បានពីព្រោះវានៅក្រោយ adjective នេះយើងបំពេញគឺបំពេញ noun អញ្ចឹងយើងមិនអាចយកទី3មកទេព្រោះទី3ជា verb ទេអញ្ចឹងយើងប្រកាសជាយកចិញ្ចៀនហើយប៉ុន្តែបងប្អូនត្រូវចាំថាតើរបៀបធ្វើលំហាត់វាមានកលឹះវាអញ្ចឹងជួនកាលយើងត្រូវមើលថាតើកន្លែងនេះយើងត្រូវបំពេញពាក្យឬក៏ clear ថ្នាក់ពាក្យជាអីទី1ទី2បន្ទាប់ពីយើងចាប់អានឹងបានហើយយើងត្រូវមើលន័យរបស់ពាក្យនៃប្រយោគរបស់ហ្នឹងហើយនឹងន័យរបស់ពាក្យដែលយើងយកមកបំពេញតើវាសមស្របនឹងគ្នាអត់វាទទួលយកបានអត់អញ្ចឹងណាអញ្ចឹង is there the priceless តើនោះគឺជាដែលមិនអាចកាត់ថ្លៃអូខេចិញ្ចៀនដែលមិនអាចកាត់ថ្លៃឬចិញ្ចៀនដែលមានតម្លៃថ្លៃឬ yeah that's it វាត្រូវន័យវាត្រូវគឺយើងត្រូវដាក់លេខ1ហ្នឹងហើយគឺចិញ្ចៀនអូខេលំហាត់ចុងក្រោយរបស់យើងបងប្អូនគឺទី3 I work in night shift ប្រែថាវេនយប់បងប្អូនវេនយប់ so don't meet at night don't ទៀតដែរបងប្អូន don't គឺដល់បូក verb ហើយបើអត់មាន be ទេអញ្ចឹងគឺ don't ring me កុំទេមកខ្ញុំនៅ
នៅពេលយប់ at night ចឹងអានេះគឺលេខ3អូខេអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាមេរៀនរបស់ខ្ញុំហើយសង្ឃឹមថាមេរៀនដែលខ្ញុំព្យាយាមធ្វើនេះនឹងជួយចែកជាចំណេះដឹងក៏ដូចជាពង្រឹងភាសាអង់គ្លេសរបស់បងប្អូនឲ្យកាន់តែប្រសើរជាងមុនអញ្ចឹងសូមបងប្អូនចូលរួមសិក្សាឲ្យបានច្រើនទាំងអស់គ្នាបាទអញ្ចឹងមេរៀនថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនជួបខ្ញុំនៅវីដេអូក្រោយទៀត